together, those in power will continue, and time is not on your side. សូមអស់លោកចាំថាការចាំបាច់បំផុតគឺយើងត្រូវធ្វើការសាមគ្គីភាពឲ្យបានរឹងមាំមែនទែនព្រោះមានផ្នែកក្រុមបកជាច្រើនប៉ុន្តែយើងត្រូវចេះធ្វើការចូលរួមគ្នាហើយការរួបរวมគ្នានេះដែលធ្វើឲ្យយើងមានកម្លាំងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការទាមទារអ្វីដែលយើងចង់បានហើយដែលបំថយនៅការរំលោភដែលរដ្ឋាភិបាលតែងតែប្រព្រឹត្តឡើងដោយប្រើអំណាចរបស់ខ្លួនទៅលើក្នុងការរំលោភសិទ្ធិមនុស្សនេះ You have a very strong and rich culture and an amazing spiritual base on how you see the world. អស់លោកទាំងអស់គ្នាមានជាប់ជាមួយខ្លួននៅប្រពៃណីទំនៀមទម្លាប់ដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមហើយជាមនុស្សដែលមានមនសិការដ៏ឧត្តមឧត្តមជាមនុស្សដែលគួរឲ្យគោរពដូច្នេះការទទួលនៅភាពដ៏ឧត្តមឧត្តមនេះហើយដែលជួយឲ្យលោកអ្នកមានបំណងល្អនិងមានគំនិតល្អក្នុងការជួយឧបត្ថម្ភជនដទៃទៀត In a world of globalization and fast-paced technology, I think the world needs the Khmer culture as well as those visions and values more than ever. ហើយពិភពលោកដែលប្រកបទៅដោយភាពជឿនលឿនទាំងផ្នែកវិទ្យាសាស្ត្រទាំងផ្នែកបច្ចេកទេសហើយជាទូទៅដែលគេក្នុងការរួបរวมគ្នាជាពិភពលោកទាំងមូលជាទ្វីបទាំងមូលនេះគឺគេត្រូវការនៅប្រពៃណីទំនៀមទម្លាប់ដ៏ខ្ពង់ខ្ពស់របៀបខ្មែរយើងនេះចា៎ I look forward to work. ខ្ញុំសូមធ្វើការអបអរនិងធ្វើការជាបន្តទៅទៀតដើម្បីជួយប្រទេសខ្មែរ អរគុណ អស់លោកបានលើកនៅទីផ្ទាល់ហើយណាគឺថាដំណើរដែលយើងចូលទៅអង្គការសហប្រជាជាតិប្រហែលខែមុននេះហើយកម្លាំងដែលយើងធ្វើប្រហែលឆ្នាំនេះគឺអត់មានអត្ថប្រយោជន៍ទេគឺយើងបានមានបោះជំហានយ៉ាងបានវែងទៅមុខហើយដូច្នេះហើយចាប់ពីថ្ងៃនេះទៅរឿងរ៉ាវខ្មែរគេនឹងបានដឹងនៅគ្រប់ប្រទេសនៅក្នុងពិភពលោកដែលជាសមាជិកនៃអង្គការសហប្រជាជាតិចា៎នេះគឺតំណាងនៃអង្គការសិទ្ធិមនុស្សប្រចាំប្រទេសបារាំងចា៎ Voilà, à travers mes mots, c'est aussi la Ligue des droits de l'homme qui parle. នៅគឺកតោសម្លេងខ្ញុំនេះគឺជាសិទ្ធិមនុស្សអង្គការសិទ្ធិមនុស្សប្រចាំប្រទេសបារាំងដែលនិយាយមកជួបបងប្អូនថ្ងៃនេះចា៎ Une fois encore, je réponds présent à l'invitation du docteur Sokolchak, présidente du KMS, de me joindre à vous aujourd'hui devant le Palais des Nations à Genève. ជាថ្មីម្ដងទៀតខ្ញុំបានឆ្លើយតបតាមការអញ្ជើញរបស់លោកស្រីបណ្ឌិតច័កសុខុនប្រធានចលនាខ្មែរម្ចាស់ស្រុកដើម្បីមកចូលរួមជាមួយអស់លោកស្រីនៅមុខ Palais des Nations Genève នៅថ្ងៃនេះ Je suis heureux et fier de me retrouver à vos côtés après cette première manifestation réussie du 4 décembre 2009. ជាមានសេចក្តីរីករាយនិងមានមោទនភាពយ៉ាងខ្លាំងដែលបានមកចូលរួមនៅក្នុងបាតកម្មលើកទី1របស់ខ្មែរម្ចាស់ស្រុកដែលបានធ្វើឡើងយ៉ាងជោគជ័យកាលពីថ្ងៃទី4ខែធ្នូឆ្នាំ2009 De ces quelques heures passées ensemble en décembre, j'ai gardé le souvenir d'une profonde détermination de votre part, une détermination que j'ai lue dans vos yeux et dans la chaleur de vos accolades. រយៈកាលចំនួន 4-5 ម៉ោងដែលយើងបានមានវត្តមានជាមួយគ្នាខ្ញុំនៅចាំបាននៅអនុស្សាវរីយ៍ដ៏ច្បាស់នៅការបដិបត្តិរបស់អស់លោកអ្នកដែលខ្ញុំបានឃើញនៅក្នុងកាយភ្នែករបស់អស់លោកអ្នកក្នុងការស្និទ្ធស្នាលដ៏កក់ក្ដៅហើយខ្ញុំក៏នៅចាំបាននៅអនុស្សាវរីយ៍ដ៏ភ្លឺស្វាងតាមរយៈពិធីនានាដែលចងភ្ជាប់មានការសូត្រមន្តតាមប្រពៃណីសាសនាជាមួយចម្រៀងស្នេហាជាតិ Je me sens bien ici au milieu de vous, car nous avons la même conviction de l'importance de notre mission, celle de défendre les valeurs universelles des droits de l'homme. ខ្ញុំមានមនោសញ្ចេតនាល្អនៅទីនេះក្នុងចំណោមអស់លោកស្រីដោយសារយើងមានជំនឿទៅលើសារៈសំខាន់នៃបេសកកម្មរបស់យើងគឺការការពារតម្លៃជាសកលនៃសិទ្ធិមនុស្ស Je vois avec satisfaction que la procédure devant le Comité des droits de l'homme des Nations Unies fait des progrès. ខ្ញុំសង្កេតឃើញដោយពេញចិត្តនៅយន្តការដែលកំពុងតែមានការរីកចម្រើនជឿនលឿនទៅមុខរឿងខ្មែរនៅចំពោះមុខក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិ
Dans un monde international monopolisé par la strate opaque des États, des nations et des gouvernements, je constate que l'institution des Nations Unies permet à un simple groupe de citoyens de poser des questions, de demander des comptes à son propre État. នៅក្នុងពិភពអន្តរជាតិដែលប្រទេសនីមួយៗដែលទទួលស្គាល់តែមុខនីតិផ្ដាច់មុខរបស់រដ្ឋគេខ្ញុំសង្កេតឃើញថាអង្គការសហជីវជាតិបច្ចុប្បន្នអាចទទួលបណ្ដឹងរបស់ប្រជាពលរដ្ឋដែលអាចសួររកខុសត្រូវទៅលើរដ្ឋាភិបាលរបស់ខ្លួនបាន Selon une procédure normée, c'est-à-dire avec des règles précises. Cette procédure s'appelle l'examen périodique universel et Sokon, j'ai entendu, a dû vous en parler en cambodgien. Donc selon cette procédure normée, qui garantit la rigueur des arguments échangés, l'État se trouve dans l'obligation de donner des réponses claires, de s'engager publiquement à réformer les dérives qui ont été prouvées, et c'est le but, à y porter un remède le plus rapidement possible. យើងទៅតាមបែបបទជាផ្លូវការគឺជាការត្រួតពិនិត្យរបាយការណ៍ជាសកលតាមការកំណត់ថា UPR ដែលខ្ញុំបាននិយាយជូនលោកមុននឹងបន្តិចណាដែលធានានៅការបដូរយោបល់យ៉ាងត្រឹមត្រូវហើយប្រទេសនីមួយៗមានភារកិច្ចនឹងឲ្យចម្លើយយ៉ាងច្បាស់លាស់នឹងធ្វើកិច្ចសន្យាជាសាធារណៈនឹងថានឹងធ្វើការកែលម្អនៅលើគ្រប់បញ្ហាដែលចោទឡើងហើយក៏ជាគោលបំណងដែលធ្វើឲ្យកិច្ចការនេះមានលទ្ធផលជាយ៉ាងឆាប់បំផុតក្នុងពេលខាងមុខនេះ Donc le KMS que j'appuie a gagné un statut, une visibilité internationale, mais la tâche ne fait que commencer car c'est une tâche graduelle. ខ្មែរម្ចាស់ស្រុកបានទទួលឋានៈមួយដែលគេមើលឃើញច្បាស់ជាឋានៈអន្តរជាតិដែលកំពុងតែមានមុខនីតិរបស់ខ្លួនជាបន្តបន្ទាប់បន្តិចម្ដងបន្តិចម្ដង En tant que représentant du Bureau national de la Ligue des droits de l'homme en France, je veux remettre en lumière et dénoncer un certain nombre de points particulièrement douloureux en matière de droits de l'homme au Cambodge. ក្នុងនាមជាតំណាងនៃការិយាល័យថ្នាក់ជាតិនៃសហព័ន្ធសិទ្ធិមនុស្សនៃប្រទេសបារាំងខ្ញុំចង់បើកកកាយនិងបង្ហាញចំណុចយ៉ាងខ្លោចផ្សាខ្លះៗនៃការរំលោភសិទ្ធិមនុស្សនៅកម្ពុជា